ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ហងដានិយាយថាខ្ញុំរើសកំភៈជាប្រធានក្រុមព្រោះគាត់មានបទពិសោធន៍ច្រើនគីស្កេហងដាអ្នកចាត់ការក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាលើកឡើងថាការជ្រើសរើសគួយសុខុមភៈជាប្រធានក្រុមព្រោះសមាជិកស្នូលណាកាវើរូបនេះជាកីឡាករល្អប្រកបដោយបទពិសោធន៍អតីតខ្សែបម្រើជនជាតិជប៉ុននិងក្លឹប AC Milan ជាជាក់ថាអតីតសមាជិកក្លឹបខេមរៈកីឡានិងភ្នំពេញក្រោនរំពឹងថាកុម្ភៈមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំកូនក្រុមលើទីលានអ្នកចាត់ការក្រុមគោព្រៃពន្យល់បែបនេះកុម្ភៈជាកីឡាករដ៏ល្អមួយរូបហើយគេមានសមត្ថភាពខ្ពស់ប៉ុន្តែប៉ុណ្ណោះបទពិសោធន៍របស់គេក៏ក្រាស់ក្រើនថែមទៀតផងខ្ញុំជឿជាក់ថាគេនឹងអាចធ្វើបានល្អក្នុងការដឹកនាំកូនក្រុមក្នុងការប្រកួតម្ដងគួរដឹងដែរថាគួយសុគមភ័ក្រនឹងពាក់ស្លាកដៃប្រធានក្រុមជម្រើសជាតិកម្ពុជាក្នុងជំនួបមិត្តភាពអន្តរជាតិជាមួយម៉ាឡេស៊ីនៅថ្ងៃច័ន្ទទី10ខែកញ្ញានាពេលហុកកីឡាឋានជាតិនៅវេលាម៉ោង 6:30 នាទីអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV